អើយយើងយើងធ្លាប់តែចាក់ឲ្យឆ្កែមួយថ្ងៃ4 5ក្បាលមានអត់តែឥឡូវដូចស្ងាត់ដល់ហើយមានមួយណាទេមកបាក់មួយសោះឥឡូវ តើលោកវិជ្ជបណ្ឌិតដល់ពេលទៅប្រចាំការហើយ អូខេតោះឥឡូវបងបាញ់ដល់ណាយឥឡូវខ្ញុំចាំបអ្នកលោកគ្រូតោនេះចាំលឿនមកបងខ្ញុំបន្តទៅទៅមកមួយទៀត និយាយថាសាពងយើងនេះមានពេទ្យពេទ្យណាបកកែនៅចិត្តចិត្តហ្នឹង មានតែភូមិតែផ្នែកមានគ្រូពេទ្យជាបាលសត្វជាបាលមនុស្សបកែបកែ អញទៅពេទ្យមនុស្សអញមិនទៅពេទ្យសត្វទេ អញ្ចឹងដល់ពេទ្យទៅ អូកន្លែងចេះដងណាដងបកកែមើលទៅ តោះ អីគេតំណងអូជម្រាបសួរលោកគ្រូពេទ្យ អូកាត់អីគេបង អឺខ្ញុំមានវិបត្តិដូចជាឈឺក្បាលដូចស្រឡាញ់គេតែម្នាក់ឯងមិនទេបង អូឥឡូវធ្វើកាត់ដេកចាំខ្ញុំចាក់ថ្នាំឲ្យលោក បងអ តុ ត់សួរ ខែគេ នាំពីជំងឺខ្ញុំសិនហ៎ អត់ទេអត់ទេត្រូវការចាក់យូរហ្មង គ្រូពេទ្យបកកែហ្មង បកខែ តាឌីហ្មងបង តានីតានី អញបាត់ឡើយ ចេញជំនួយការខ្ញុំដឹងធ្វើអីហ្នឹង អូសុំតន់គ្រូពេទ្យ កុំធ្វើអញ្ចឹងណាក្បាលនេះជំងឺ បាទ ជំនួយការយកអានេះខ្ញុំមក ហេលោកគ្រូ បាទ ដាច់សរសាក់ចឹង មានអីលោកគ្រូ steal ហ៎ ស្ទីវ បាទគ្រូទៅរៀនចប់ទៅធ្វើពេទ្យអញ្ចឹង លោកគ្រូលោកគ្រូចាក់ចឹងឈឺអត់ ឈឺចុយ អូយអូយហើយមកចូលលោកគ្រូនេះមកចូលចាក់ឆ្កែមែន អឺចូលគ្រូចាក់ដូចជាតង់ឆ្កែតង់មនុស្សហ្នឹងចូលជិត20ក្បាលទេតង់ឆ្កែតង់មនុស្សបាញ់ចាក់វាអត់ទាន់សិលមុខយល់យើងចាក់នៅចាក់បានយឺតអញ្ចឹងយើងចាក់ឲ្យណៃម្ដង និយាយថាលោកគ្រូខ្ញុំកាលពីទឹកចាក់ថ្នាំប្រភេទអីមិនចេះលោកគ្រូ មានដូចជាម្ជូរក្រូចអានេះទឹកត្រីអានេះទឹកស៊ីអ៊ីវហើយនឹងស្ករបាត់ហ្មងគ្រូជូតសិនទ្រាំណា បាទលោកគ្រូពេទ្យបាទ អូយចុកអើយលោកគ្រូចុកអើយមិនថាបញ្ចូលមិនបាទលុយមិនទាន់ឲ្យផងតែឲ្យលុយសិនបានមិនថាបញ្ចូល អត់ទៅសមខ្ញុំបាញ់ឲ្យ ABA ក៏គប់ទ្រូងមកនេះ ABA នេះ QR ទៅហើយអញអូសាំ ឈប់តបជាប់នេះស្លែងទាន់បិទផងតបជាប់យកដៃម្ខាងតបជាប់ជួយមិនទៅមកទីអីពូម៉ាក់វាទៅបាត់ហើយ ជួយលោកគ្រូចាក់ថ្នាំអីគេហ្នឹង នេះចាក់គ្រឿងស្ងោរជ្រក់ ហើយលោកគ្រូចាក់គ្រឿងស្ងោរជ្រក់ទៅអី អាហ្នឹងទុកស្ងោរជ្រក់ ហើយចុះពុកម៉ែខ្ញុំទៅណាបាត់អី ពូម៉ាក់ចាក់រួចហើយទៅបាត់ហើយ អូតាមក៏ប៉ិតហ្នឹងចឹងឯង